Alhamdulillahi Rabbil Alamin Wassalatu wassalamu ala asyrafil anbiya'i wal mursalin Nabiina Muhammad wa ala alihi wa ashabihi wa tabi'ina lahum bi ihsanin ila yaumiddin wa ba' Wassalamualaikum warahmatullahi wabarakatuh Ka anuwatam bat benci nang sekedai nai nom sin-sin rupah nak tak nom Kui ji ketab bekej rupah yang jina Islam Allah sallallahu alaihi ban min mentul nang kenang Quran ta Ya ayuhal ladhina amanu ati'u Allah wa ati'u Rasul wa ulil amri minkum មានន័យថាឱបណ្ដាអ្នកដែលមានអ៊ីម៉ានឱបណ្ដាអ្នកដែលមានជំនឿជាមួយអល់ឡោះស៊ុបហានាហូវតាឡាជួយពួកអ្នកតអតាមអល់ឡោះជួយពួកអ្នកតអតាមរ៉ាស៊ូលហើយនឹងមេដឹកនាំរបស់ពួកអ្នកនៅក្នុងហាឌីសរ៉ាស៊ូលឡោះសល្លោះអាឡៃហិសសាឡាមបានមានប្រសាសន៍ថាអាលលមរអ៊ីលមូស្លីមអសមអវតាអ៍ហ្វីម៉ាអហាប់បាវការីហាអ៊ីឡាអាយុមរ៉ាប៊ីម៉ាអស៊ីយ៉ាទីនហ្វអ៊ីនអ៊ុមរ៉ាប៊ីម៉ាអស៊ីយ៉
ដែលគាត់ប្រព្រឹត្តនៅបទល្មើសហើយកាលណាគាត់ត្រូវបានគេប្រើឲ្យធ្វើម៉ាក់ស៊ីយ៉ាតឲ្យប្រព្រឹត្តនៅបទល្មើសឬទង្វើល្មើសច្បាប់ផ្សេងៗនោះគឺមិនត្រូវស្ដាប់ហើយនឹងអនុវត្តតាមនោះឡើយនៅក្នុងអធិមុទីរ៉ាស៊ូលឡោះសាឡឡោះអាឡៃហិស្សាឡាមបានប្រសាសន៍ថា មិនខលអាយដានមិនតាអទិនលាគីយ៉ាឡោះយ៉ោមលកៀយ៉ាមាវ៉ាឡាហុជ្ជាតឡាវ៉ាមិនម៉ាតវ៉ាឡៃសាហ្វីអ៊ុនគីហ៊ីបៃអាម៉ាតមីតតានយ៉ាហ៊ីលីយ៉ារវ៉ាហ៊ុមុស្លីមមានន័យថាបុគ្គលណាហើយដែលដោះដៃចេញពីការតអតាមេតកណោមគាត់នឹងជួបអាឡោះស៊ុបហានតាឡានៅថ្ងៃកិយ៉ាម៉ាតដោយគ្មានអំណះអំណាងដោយគ្មានភស្តុតាងដោះសារនោះឡើយហើយបុគ្គលណាហើយដែលស្លាប់ដោយមិនបានទទួលស្គាល់មេតកណោមមិនតអតាមេតកណោម Assalamualaikum warahmatullahi wabarakatuh. Sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.